ដៅក្រហាយតាមបាតដៃបាតជើង ហើយស្ពឹកដៃស្ពឹកជើង ស្ពឹកមកកណាត់ចកេះដល់ចុងជើងដល់បាតជើង ដេកត្រាំតកដូចប្រឡាក់អំបិលម្ទេសអញ្ចឹង ក្តៅក្រហាយឬក៏ចុកចាក់ខ្ញូចខ្ញូចតាមបាតដៃបាតជើងនឹងតែម្ដង។ ភាគច្រើនគឺគាត់កើតមានបញ្ហាលើសជាតិស្ករ និងបញ្ហាលើសជាតិអាស៊ីតរ៉ាំរ៉ៃរយៈពេលយូរ។ អ៊ំខ្លះទុកបញ្ហាលើសជាតិស្ករនេះរហូតដល់បញ្ហាទឹកនោមផ្អែមទៀត ក៏ដោះស្រាយអត់ទាន់បានដែរ។ អញ្ចឹងហើយបានជាធ្វើឲ្យអ៊ំពុំមានទាំងអស់គ្នាក្តៅកាហាយបាតដៃបាតជើង ស្ពឹកដៃស្ពឹកជើង ចុកតាមមកកណាត់ចកេះដល់ចុងជើងនេះ ហើយធ្វើដើរអត់បាន ងើបឈរអត់បាន អង្គុយអត់បាន សម្រានអត់បាន គឺដោយសារតែបញ្ហាលើសជាតិស្ករ លើសជាតិអាស៊ីតភាគច្រើន។ វីហូបនេះហ៎បងប្អូន ជួយបាត់បញ្ហាក្តៅកាហាយបាតដៃបាតជើង ស្ពឹកដៃស្ពឹកជើង គឺល្អខ្លាំងមែនទែន។ អ្នកដែលគាត់ហូបទៅរយៈពេលមួយសប្តាហ៍ គឺចាប់ផ្ដើមបាត់ធូរស្រាលបន្តិចម្ដងបន្តិចម្ដង គាត់ចាប់ដើមកេងស្រួល ចាប់ដើមត្រជាក់បានតាមបាតជើង ចាប់ដើមលែងកាហាយលែងផ្សាតាមចង្កេះ ឬក៏តាមកភូនដៃកភូនជើងរបស់គាត់នឹង អាបញ្ហាលើសជាតិអាស៊ីតឡើងពោកពោកនឹងក៏ចាប់ដើមធូរស្រាលដែរ។ ជាពិសេសគឺជួយបញ្ចុះជាតិស្ករដែលកំពុងតែមានបញ្ហាលើសជាតិស្ករទៀត។ បើសិនជាអង្គពុំមិញចង់បានចង់ដោះស្រាយឲ្យបានបាត់ឲ្យបានបាត់លឿន សូមតាក់ទងមកលេខទូរស័ព្ទនៅលើវីដេអូនេះបាន។